្រីកលយាសនសាផ្លែជោគប្រានរងញាញោហារតេយងជន់កាន់តែជ្រើនៅតែមិនឃើញឆ្លាយបងចំបាយពេលក្រាយក្រាយពេលផ្លៃបែចិនយល់អើយសុភាបណ្ដាមួយជីវិតមិនប្រែចិនរេរដូចចុងស្រោ